don't show off too much បាទកុំសូវអួតពេក home promote rose stone alone lonely បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាសុខសប្បាយជាទេថ្ងៃនេះ Hello everybody how you today បាទថ្ងៃនេះខ្ញុំបាទ Mr. សំសុធាសូមការអនុញ្ញាតចូលខ្លួនមកបង្រៀនភាសាអង់គ្លេសទៀតហើយបាទហើយថ្ងៃនេះយើងសូមរៀនមេរៀនទី5បន្តបាទតទៅនឹងការរៀនភាសាអង់គ្លេសថ្នាក់ដំបូងបាទរៀនផ្សំស្រៈបញ្ចូលគ្នាបាទហើយវីដេអូនេះផងដែរខ្ញុំបាទសូមអធិស្ឋានទុកជាមុនក្រែងលោកខ្ញុំបាទធ្វើទៅមានការខុសឆ្គងយ៉ាងណាបាទគោលបំណងរបស់ខ្ញុំបាទគឺចង់ជួយចែករំលែកនៅចំណេះដឹងដែលខ្ញុំបានចេះដឹងតិចតួចបានចែកបន្តទៅដល់បងប្អូនឬក៏ក្មួយៗដែលគាត់ចង់ចេះភាសាអង់គ្លេសជាពិសេសអ្នកដែលគាត់ចង់ចេះបាទខាងផ្នែកមូលដ្ឋានគ្រឹះនៃភាសាអង់គ្លេសតែម្ដងបាទរៀនកណាយើងពូកែខាងមូលដ្ឋានគ្រឹះហើយបាទរៀនទៅមុខហើយបាទហើយអ្នកដែលគាត់ភិកច្រើនគាត់អត់ចេះប្រកបអត់ចេះអានដោយសារតែគាត់អត់បានរៀនខាងផ្នែកមូលដ្ឋានគ្រឹះឥឡូវនេះគឺផ្នែកមូលដ្ឋានគ្រឹះខ្ញុំបាទចាប់ដើមបង្រៀនបាទមួយថ្ងៃមួយវីដេអូតិចតិចទេប៉ុន្តែបើព្យាយាមរៀននឹងបាទនឹងចេះច្រើនណាប្រៀបដូចជាកណ្ដៀបាទពូនដំបូកពូនម្ដងតិចម្ដងតិចខ្លាយជាដំបូកធំយ៉ាងណាមិញយើងរៀនដូចគ្នារៀនយូរទៅចេះហើយអត់ដឹងតែខ្លួនឯងចេះទៀតបាទហើយកុំឲ្យខាតពេលវេលាសូមចូលមេរៀនតែម្ដងបាទមុននឹងចូលមេរៀនថ្មីសូមរំលឹកមេរៀនចាស់សិនបាទម្សិលមិញគឺយើងរៀនខាងចុងមានអក្សរខ្លះបាទគឺ O W ស្មើ O បាទ example ទាំងអស់គ្នាពាក្យអីបាទនេះពាក្យនេះណាអានថា show បាទ show ទៅយើងដឹងហើយ SH ស្មើនឹង sh យើងរៀនហើយណាបាទស្មើនឹង shaw យើងអានថា sh បាទហើយ OW នេះស្មើនឹង O អញ្ចឹង show show ឬក៏ show show បាទបង្ហាញ don't show off too much បាទកុំសូវអួតពេកបាទហើយថ្ងៃនេះយើងរៀនតាក់ទងមានស្រៈ O ហើយនឹងត្រេមាន E ស្មើសំឡេង O ដែរយើងសង្កេតយ៉ាងម៉េចបានដឹងនេះយើងមើលពាក្យនេះពាក្យ home បាទយើងមើល A នេះបាទផ្ដើមដោយអក្សរ A យើងយក A បណ្ដាក់កន្លែងនេះមកហើយ O នេះបាទមាន O ហើយ tre នេះគឺយើងយក នេះយើងមកដាក់បាទហើយមាន E នៅខាងក្រោយនេះបាទយើងមើលណានេះមាន E នៅខាងក្រោយអញ្ចឹងមាន O មាន E ហ្នឹងគឺស្មើនឹងសំឡេង O example home ផ្ទះបាទយើងមើលទាំងអស់គ្នានេះA O បាទ O បាទនេះបាទ M E នេះ E បាទកាលណាយើងឃើញមាន O បាទមាន M មាន E បាទ O ត្រេ E ខាងក្រោយហ្នឹងគឺស្មើនឹង O បាទអានេះ H យ៉ាងហ្នឹងស្មើសហដល់ស O home home បាទ H O home home ផ្ទះបាទ I feel homesick ខ្ញុំមានអារម្មណ៍ថានឹកផ្ទះណាស់បាទហើយបើចង់ចេះកុំភ្លេចមើលឧទាហរណ៍បាទមានគ្រប់ពាក្យគ្រប់ប្រយោគបាទនេះយើងមើលណា O ត្រេ E ស្មើសំឡេង O បាទអញ្ចឹងយើងអានឧទាហរណ៍ទាំងអស់គ្នាតោះយើងមើលណាត្រេពីក្រោមនេះគឺសំឡេង O ទាំងអស់គ្រប់ពាក្យផ្ទះ home ខ្ញុំនឹកផ្ទះណាស់ I feel homesick ផ្សព្វផ្សាយឬឡើងតំណែង promote ខ្ញុំបានឡើងតំណែងហើយ I got promoted ផ្កាកុលាប rose អូនជាកុលាបរបស់បង you are my rose ដុំថ្ម stone ខ្ញុំអង្គុយលើដុំថ្មតែម្នាក់ឯង I sit alone on the stone ម្នាក់ឯង alone ខ្ញុំចង់នៅតែម្នាក់ឯង I want to be alone ឯកា lonely ខ្ញុំមានអារម្មណ៍ថាឯកាណាស់ I feel so lonely អូខេអញ្ចឹងថ្ងៃនេះកុំភ្លេចណាវីដេអូដែលយើងរៀនគឺ O ត្រេ E ស្មើនឹង O example home promote rose
stone alone lonely បាទវីដេអូដែលខ្ញុំបាទធ្វើនៅថ្ងៃនេះក៏សូមចប់ដោយសង្ខេបតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលាបាយបាយ